ចា៎នាងខ្ញុំភូចារ្យាសូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជួបគ្នាជាថ្មីម្ដងទៀតជាមួយនឹងគម្រូផែនការរៀបចំសិក្ខាសាលាចា៎សូមនិយាយដដែលវីដេអូរបស់នាងខ្ញុំគឺគ្រាន់តែបង្ហាញជូនពីបទពិសោធន៍ការងារកន្លងមកហើយនឹងផ្ដល់ជាគំនិតហើយដូច្នេះសូមមេត្តាកែសម្រួលដើម្បីឲ្យសមស្របនឹងបែបបទរដ្ឋបាលកន្លែងការងាររបស់លោកអ្នកចា៎គ្រប់កិច្ចការអ្វីក៏ដោយគឺត្រូវតែមានគម្រោងឬផែនការជាមុនសិក្ខាសាលាក៏ដូចគ្នាមុននឹងចេញជារូបរាងត្រូវមានគម្រោងជាមុនសិនចាសជាទូទៅគម្រោងគឺមាន3ទី1គឺមុនកម្មវិធីចាប់ផ្ដើមទី2គឺអំឡុងកម្មវិធីនិងទី3ក្រោយកម្មវិធីបញ្ចប់មុននឹងរៀបចំសិក្ខាសាលាលោកអ្នកត្រូវស្នើសុំទៅថ្នាក់លើដោយបង្ហាញពីមូលហេតុកាលបរិច្ឆេទដែលគ្រោងធ្វើចំនួនថវិកាប្រហាក់ប្រហែលដែលយើងត្រូវចំណាយហើយនិងព័ត៌មានចាំបាច់មួយចំនួនចាក់កាលពីមានការស្នើសុំយើងថ្នាក់ដឹកនាំគាត់នឹងប្រជុំដើម្បីអនុម័តជាពិសេសគឺពិនិត្យមើលថវិកាតើគ្រប់គ្រាន់ក្នុងការធ្វើឬក៏អត់បន្ទាប់ពីមានការឯកភាពពីថ្នាក់ដឹកនាំហើយលោកអ្នកអាចរៀបចំគម្រោងលម្អិតក្នុងនោះគឺមានគម្រោងកម្មវិធីការបែងចែកភារកិច្ចហើយនិងការចំណាយចាសិក្ខាសាលានីមួយៗត្រូវមានប្រធានបទគោលបំណងក្តីរំពឹងទុកហើយនិងការកំណត់ក្រុមគោលដៅដែលមានទៀតគឺទីតាំងរៀបចំការបរិច្ឆេទរយៈពេលសិក្ខាសាលាអ្នករៀបចំអ្នកគ្រប់គ្រងថវិកាហើយនិងអ្នកសហការក្រៅពីនេះលោកអ្នកក៏ត្រូវគិតផងដែរអំពីគណៈធិបតីតើគួរអញ្ជើញលោកឬក៏លោកស្រីណាហើយឬក៏ជាផ្សេងក៏ត្រូវដឹងថាបើសិនជាយើងក្នុងសិក្ខាសាលារបស់យើងត្រូវមានវាគ្មិននោះតើត្រូវអញ្ជើញវាគ្មិនប្រមាណអ្នកអ្នកណាខ្លះដែលត្រូវចូលរួមជាវាគ្មិនអញ្ចឹងហើយនឹងអ្នកចូលរួមចំនួនមុខងាររបស់អ្នកចូលរួមតួនាទីអាយុចាសិតទៅជាអ្វីដែលលោកអ្នកត្រូវគិតចូលមកដល់ការបែងចែកភារកិច្ចចាជាដំបូងគឺក្រុមការងារជាន់ខ្ពស់គឺគួរតែមានការប្រជុំបែងចែកក្រុមទទួលខុសត្រូវឧទាហរណ៍គឺមាន3ក្រុមក្រុមពិធីការក្រុមរដ្ឋបាលទូទៅហើយនិងក្រុមបច្ចេកទេសអញ្ចឹងនៅក្នុងអង្គប្រជុំត្រូវមានការបែងចែកហើយថាអក្រុមពិធីការទៅខាងលោកកទទួលខុសត្រូវក្រុមរដ្ឋបាលឲ្យទៅខាងលោកខហើយក្រុមបច្ចេកទេសឲ្យទៅខាងលោកគហើយបន្ទាប់មកទៀតហ្នឹងអ្នកទទួលខុសត្រូវម្នាក់ម្នាក់គាត់នឹងទៅចាត់ចែងក្រុមការងាររបស់ខ្លួនចា៎នឹងខ្ញុំភ្ជាប់បង្ហាញជូននៅគម្រូភារកិច្ចតាមក្រុមនីមួយៗនិងគម្រូសម្ភារៈដែលត្រូវការប្រើក្នុងសិក្ខាសាលាចាទាំងនេះគឺសម្រាប់ជាគំនិតនិងជាជំនួយដល់លោកអ្នកវាជាការងារស្រួលសម្រាប់ប្រធានក្រុមប្រសិនបើលោកអ្នកមានកំណត់ត្រាភារកិច្ចសម្រាប់តាមដាននោះណាដូចជាកម្មងផ្ការហើយនៅភារកិច្ចណាខ្លះធ្វើរួយភារកិច្ចណាខ្លះមិនទាន់ធ្វើចាការដែលលោកអ្នកមានកំណត់ត្រាបែបនេះអញ្ចឹងលោកអ្នកងាយស្រួលក្នុងការតាមដានការងារហើយមិនសូវមានការភ្លាំងភ្លាត់ថវិកាត្រូវចំណាយក៏ត្រូវតែមានផែនការលម្អិតដែរចាដំបូងបំផុតហ្នឹងគឺក្រុមការងារប្រកាសជាពិនិត្យមើលចំនួនថវិកាសរុបហើយបន្ទាប់មកទើបបែងចែកជាកញ្ចប់ប្រគល់ទៅឲ្យក្រុមការងារនីមួយៗគឺថាមុននឹងប្រគល់ក្រុមការងារនីមួយៗក៏ត្រូវតែមានគម្រោងថវិកាចំណាយរៀងៗខ្លួនដែរហើយជាទូទៅគម្រោងថវិកានេះគឺធ្វើរួចស្រេចហើយមិនពេលចាប់ផ្ដើមរៀបចំហើយដូច្នេះអ្វីដែលក្រុមការងារត្រូវធ្វើគឺចាយតាមគម្រោងដើម្បីជៀសវាងបញ្ហាកង្វះថវិកានៅពេលក្រោយ
ទោះបីមិនទាន់ដំណើរការសិក្ខាសាលាតែលោកអ្នកត្រូវរៀបគម្រោងសម្រាប់ដំណើរការសិក្ខាសាលាមុនអាហើយជាពិសេសគឺក្រុមការងារលោកអ្នកអាចត្រៀមឧទាហរណ៍នារី2នាក់និងបុរសម្នាក់នៅតុចុះវត្តមានអ្នកគ្រប់គ្រងឯកសារសម្រាប់ចែកជូនអ្នកចូលរួមអ្នកគ្រប់គ្រងតុកុំព្យូទ័រម៉ាស៊ីនថតចម្លងពិធីការសម្រាប់រដ្ឋការនៅក្នុងសាលអ្នកថតរូបប្រចាំស្ថាប័នអ្នកគ្រប់គ្រងនឹងចែកភេសជ្ជៈអ្នកកត់ត្រាសម្រាប់ធ្វើរបាយការណ៍ឡាក់នៅមានគម្រោងក្រោយចប់សិក្ខាសាលាទៀតគឺលោកអ្នកត្រូវទៅត្រៀមដើម្បីវិដំឡៃសិក្ខាសាលាលើកនេះថាជោគជ័យឬមិនជោគជ័យជោគជ័យបានកម្រិតណាបើសិនជាមិនជោគជ័យគឺមិនជោគជ័យដោយសារអ្វីនិយាយរួមរោគចំណុចខ្លាំងនិងខ្សោយទាំងក្នុងការរៀបចំទាំងក្នុងសិក្ខាសាលារបស់លោកអ្នកធ្វើនេះគឺដើម្បីកែលម្អហើយនិងពង្រឹងការងាររបស់លោកអ្នកចាអ្វីដែលខ្ញុំចង់រំលឹកជាចុងក្រោយនោះណាគឺមិនថាធ្វើអ្វីក៏ដោយលោកអ្នកត្រូវស្នើសុំទៅថ្នាក់លើរបស់លោកអ្នកសិនព្រោះថានេះគឺជាបែបបទការងារចាសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងឯងសូមអរគុណចំពោះការតាមដាននិងគាំទ្រ Channel របស់នាងខ្ញុំនាងខ្ញុំសូមអភ័យទោសរាល់កំហុសឆ្គងដែលមាននៅក្នុងវីដេអូមួយនេះចានាងខ្ញុំភួចអរិយានៅពេលនេះសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូលើក្រោយ